ก็น่าสมนมัสการกราบถวายบังคมจุบุพรตนาตรายเจติสการะดอกปุงปูมพอดเนี่ยให้ป่าสมเฟอร์สกฤตกรุบจุบุลุครูธรรมิจารนักครูธรรมิจารในเดียนยมประกาศนักยมประมาณทั้งไงกรุณដាសាយធំចឹងទៅក៏អត់បានចូលរួមនឹងឧស្សាហ៍ផ្ដាសាយព្រោះស្រីរេរាងកាយរបស់យើងវាខ្សោយចឹងកាលណាដែលអាកាសធាតុប្រែប្រួលទៅក៏កើតជំងឺកើតអំពីអូតូអីចឹងទៅអឺស្ដាប់លោកគ្រូរឿងបានសម្រេចឈានអីចឹងខ្ញុំប្រកាសថាខ្ញុំនឹកឃើញរឿងអាឡាំពុសៈជាដកតែជាប់តាក់ទងក្នុងរឿងហ្នឹងគឺពីព្រោះតែយើងបានដឹងធម្មតាអង្គឈានដែលកើតឡើងតែងតែកើតរួមជាមួយនឹងបញ្ញិន្ទ្រីដែលជាតួបញ្ញាចិត្តសឹកហ្នឹងគ្រប់ទាំងអស់មិនប្រជាបញ្ញាទេហើយនៅក្នុងបជាដកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគឺថាពួកព្រាមអិសីអ្នកបានឈៀននឹងតែងតែបំរើនៅភ្លើងដែលមានដំណងសួងថាបើអត់មានបញ្ញាអីដឹងថាការបំរើភ្លើងនឹងឥតប្រយោជន៍ទេឬយ៉ាងណាហ្នឹងចឹងណាហើយដើម្បីបានជារឿងនឹងជាឧទាហរណ៍ហ្នឹងយើងត្រូវលើកយកពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហ្នឹងព្រះអង្គសម្ដែងមាននៅក្នុងបត្រៃបិដកលេខ60ទាំងចាប់ពីទំព័រ243ទៅណាយើងមានបិដកនៅនេះស្រាប់ប៉ុន្តែមិនអីខ្ញុំប្រកាសថាខ្ញុំនឹងលើករឿងចំណុចសំខាន់មកក្នុងបត្រៃបិដកហ្នឹងហើយនឹងសាក់សួរទៅលោកគ្រូដើម្បីនេះហើយរឿងបិដកហ្នឹងទុកជាគោលក្រណដែលយើងថាមានការអំណាចនៅក្នុងពុទ្ធិការបស់ព្រះអង្គអីចឹងទៅបាទគឺនៅក្នុងសម័យមួយនោះគឺមានបរិជ្ជាប្របាទព្រំបតតសៃរាជសម្បត្តិនឹងនៅក្នុងទីក្រុងបរិណសីព្រះបរមពុរិស័ទនៃយើងដែលជាតួអង្គព្រះសម្មាសម្ពុទ្ធនឹងនៅក្នុងកាលនោះព្រះអង្គទ្រង់បានយងយកកំណើតកើតជាព្រាហ្មណ៍នៅក្នុងកាសិរដ្ឋគឺដែនកាសីហ្នឹងហើយឧបនិស្ស័យរបស់ព្រះអង្គធ្លាប់បានស្វះស្វែងប្រព្រឹត្តប្រមចរិយធម៌នៃកម្មក្នុងការបំពេញបុណ្យបារមីដើម្បីបានសម្រេចសម្មាសម្ពោធិញ្ញាណហ្នឹងព្រះអង្គក៏ត្រង់នៅជាប្រពោសัตว์គឺបានចេញបួសជាបព្វជិតនៅក្នុងព្រៃហេមពេអន្តិនដែលព្រៃនឹងជាទីបដិបត្តិធម៌របស់ពួកអិសីពួកតបោះអីជាច្រើនដែលនិយមហើយព្រះបរមពោសัตว์ខ្លួនឯងទៀតសោតនឹងដែលបានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធទីបង្កមកហើយនឹងក៏ព្រះអង្គនៅតែបូជាភ្លើងនឹងនៅតែបូជាភ្លើងអាហ្នឹងដែលយើងពិចារណាទាំងអស់គ្នាអាយ៉ាសម្បត្តិសិនណាទេណាសម្បត្តិអិស្រ័យឥឡូវកំពុងនិយាយរឿងនេះសិនរឿងអ្នកបានឈានហ្នឹងកំពុងនិយាយហ្នឹងមិននិយាយរឿងអីទេដើម្បីយកមកជាសំណួរដល់លោកគ្រូឯសំបាសំសម្បត្តិសំឡេងទាំងពីរសិនបាទហើយនៅក្នុងវ័យដែលព្រះបរមពោធិសត្វនៅពីក្មេងនេះយើងមិនតាន់និយាយដល់ភាពចាស់ជរាអីទេនៅពីក្មេងនឹងព្រះបរមពោធិសត្វនឹងបានទៅបន្ទោបង់ទឹកម៉ូតដែលយើងនិយាយជាភាសាសាមញ្ញថាទៅនោមដំណោមទៅវាមានកន្លែងដក់ដូចជាដុំថ្មដែលវាមានដក់ទឹកអញ្ចឹងនោមទៅនៅក្នុងពេលនោមទៅនឹងមានទឹកសម្ភពដែលជាទឹក
ស្ពើមឬគេហៅស្ពាមតូស៊ូអ៊ីតនោះណាក៏ទឹកស្ពើមនឹងឬថាទឹកអសុចិអីចឹងក៏បានដែលជាទឹកសម្ភពយើងហៅទឹកសម្ភពឬទឹកសម្ភវៈហ្នឹងគឺទឹកសម្ភពហ្នឹងពីលាយជាមួយនឹងទឹកនោមហ្នឹងទៅនៅក្នុងទាំងដែលមានដក់ទឹកនឹងថ្មអីហ្នឹងនៅពេលហ្នឹងមានសត្វប្រើសដែលវានៅក្នុងព្រៃនឹងវាមកស៊ីស្មៅទៅវាផឹកអាទឹកហ្នឹងឯងអញ្ចឹងលោកគ្រូណាផឹកទឹកនោមហ្នឹងទៅផឹកទឹកនោមជាមួយនឹងទឹកហ្នឹងដល់វាផឹកទៅវាជារឿងដែលយើងគិតបណ្ដាលហេតុដែលនាំឲ្យកើតកូនតាំងគោរបស់សត្វមរឹកហ្នឹងនឹងក៏មានសម្ដែងលើកយកមកក្នុងព្រះតកថាព្រះវិន័យក្នុងសមន្តបាសាទិកាដែលរៀបរាប់អំពីហេតុដែលនាំឲ្យតាំងគោដូចជារឿងសវណ្ណសាមរឿងរបស់ព្រះពុរិស័តកស្សបៈទនោមកស្សបៈកោតនោមនឹងរឿងនាងមរឹកហ្នឹងហ្នឹងហើយរឿងលឺសំឡេងរបស់សត្វកុកអីជាដើមហ្នឹងទៅរឿងច្រើនហើយនាំតាំងគន់ក្នុងព្រះវិន័យហ្នឹងសៀសាប់មរឹកហ្នឹងវាផឹកទឹកទៅវាកើតកដល់វាកើតកទៅវាចេះស្រឡាញ់តបោះឫសីនៅព្រៃភ្នំនឹងឯងដែលជាតួព្រះបរមពោធិសត្វនេះយើងនឹងហើយវាអត់ទៅណាទេវានៅស៊ីស្មៅចិត្តអាស្រមរបស់តបោះនឹងដេកនឹងព្រៃនឹងអត់ទៅណាទេវាដូចជាជាប់ចំពាក់ស្រឡាញ់តបោះនឹងហ្មងវាសត្វនឹងវាដូចស្រឡាញ់តបោះនឹងបនិស័យមិនទេសត្វដេរឆានស្រឡាញ់មនុស្សប៉ុន្តែតាមកពិតទៅដែលអាស្រ័យទឹកសម្ភពដែលជាស្ពើមរបស់តបោះនឹងធ្វើឲ្យមេមរឹកនឹងឯងមានកូនអានឹងក៏យើងពិបាកនិយាយដែរយើងធ្លាប់ជួបរឿងនឹងមួយដែលថាសត្វមរឹកមានកូនណានឹងឲ្យអាស្រ័យស្ពើមជាមនុស្សអញ្ចឹងកូនមនុស្សហ៎យើងធ្លាប់តែស្ដាប់រឿងវិជាដកច្រើនដូចជាភូរិតតជាដកអីចាំបៃអនិគរាជអីនិយាយអំពីមនុស្សយើងទៅយកសត្វនាគដែលជានាងនាគៈមាណវិការហ្នឹងគេថាមានកូនព្រោះមានមនុស្សប្រុសហ្នឹងទៅយកសត្វនាគញីអីហ្នឹងប៉ុន្តែអានេះវាចម្លែកម្ដងហ្នឹងគេថាក្នុងលោកហ្នឹងគេថាមាននៅក្នុងពុទ្ធសាសនាសម្ដែងហ្នឹងសត្វមរឹកហ្នឹងទៅមានកូនគ្រូហេតុណោះហ្មងហើយដល់ពេលមានកូនហ្នឹងហ៎ចឹងនិយាយឲ្យមានកូននឹងអត់ទៅណាទេនៅខ្វែលនឹងរហូតកនឹងតាំងគ្រប់នឹងស្រាប់តែកើតកូនមកវាកើតមកកូនមនុស្សណាកូនមនុស្សប៉ុន្តែមនុស្សនឹងវាចម្លែកទៅទៀតវាដោះរៀងមិនចេញជាស្នែងលក្ខណៈស្នែងឯមែនទេប៉ុន្តែវាចេញតែពើកស្រួចមកដូចស្នែងចឹងហ្នឹងអញ្ចឹងក៏ឲ្យដាក់ឈ្មោះថាសង្កៈព្រោះមានស្នែងអញ្ចឹងតបោះពរស័តហ្នឹងក៏យកទីរក់ហ្នឹងទៅចិញ្ចឹមថែរសាអីចឹងទៅរហូតបានធំពេញរូបពេញរាងអញ្ចឹងនៅពេលដែលកូនធំនោះក៏បានបង្រៀនព្រានបដៅនឹងរបៀបនៃការបដិបត្តិដើម្បីបានសម្រេចនៅគុណវិសេសធនឈានព្រោះព្រះបរមពរស័តហ្នឹងបានសម្រេចឈានណាបាទបានសម្រាប់ឈានដែលជាមហកតចិត្តនឹងដែលយើងកំពុងរៀននឹងបានសម្រាប់ឈាននឹងឯងអញ្ចឹងបង្រៀនពីបច្ចេកទេសនៃការបដិបត្តិដើម្បីបានឈានរួមទាំងបង្រៀនពីរបៀបនៃការបូជាភ្លើងទៅតាមពវេនីរបស់ព្រាហ្មណ៍ឬពួកឥសីរបស់អីចឹងទៅបាទហើយដល់ពេលខ្លួនចាស់ចរាចឹងឲ្យបូសវឹកហាត់បដិបត្តិដើម្បីបានសម្រេចគុណវិសេសនឹងក៏នាំអិសីសង្កៈដែលជាកូនរបស់មរឹកនឹងដែលកើតអំពីសម្ភពរបស់ខ្លួនឯងនឹងចូលទៅកាន់ព្រៃនីរិវ័នព្រៃនឹងដើមវា
ច្រើននៅក្នុងតំបន់ហ្នឹងដោយសារវាដោះជាប់គ្នាទៅលោកគ្រូហេតុណោះហ្មងដោយសារតែវាដោះជាប់គ្នាទើបហៅថាព្រៃនីរិវ័នព្រៃហ្នឹងមានដើមឈើមួយប្រភេទហ្នឹងគឺហៅថាដើមនីរិផលហើយដើមឈើហ្នឹងចម្លែកណាស់ខុសអំពីដើមឈើយើងផ្សេងផ្សេងអាហ្នឹងទៅតាមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងព្រះតកថាហ្នឹងគឺដើមឈើហ្នឹងចេញជាផ្កាផ្លែមកទៅជារូបមនុស្សស្រីមានអាតើកហ្នឹងជាប់មកហើយទៅជាចេញក្បាលមនុស្សមុខមនុស្សរាងមនុស្សអីចឹងទៅជារាងមនុស្សអីថាមនុស្សស្រីកមុំរូបរាងស្អាតចឹងណាគឺថាផ្លែឈើហ្នឹងចេញមកលៀងរាងលក្ខណៈទៅជាមនុស្សស្រីកមុំចឹងហ្មងគេហៅថាផ្លែនារីផលផ្លែនារីផលនៅក្នុងប្រៃនារីវ័នហ្នឹងអញ្ចឹងបានពួកតបោអិសីពីសម័យបរមបរាតហ្នឹងកាលណាអត់បានឈានអីនៅមានតម្រេចត្រេកអរនៅក្នុងកាមគុណអីគឺយកផ្លែឈើហ្នឹងមកដេករួមសង្វាសប្រវត្តិកាមហ្នឹងដូចជាមនុស្សស្រីចឹងឯងពួកវិជាធរចេះមុនគៀតថាអីដែលចេះមុជជ្រែកដីឬក៏ទៅសែកមុនវិជាការនៅក្នុងប្រៃអីក៏ថាពេលដែលផ្លែហ្នឹងចេញជាផ្កាបានរូបរាងជាផ្លែមកក៏ថាដូចជាមនុស្សស្រីហ្នឹងក៏ថាសប្បាយរីករាយនៅក្នុងកាមគុណជាមួយនឹងផ្លែនារីផលហ្នឹងឯងរហូតដល់ក្នុងក្បួនច្បាប់ខ្លះអាហ្នឹងយើងឃើញក្បួនច្បាប់ខ្លះមិនបានឃើញក្នុងព្រះតកថាក្នុងដីកាអីទេក្នុងក្បួនច្បាប់ខ្លះហ្នឹងនៅក្នុងក្បួនច្បាប់ខ្លះនិយាយថាពេលដែលផ្លែនារីផលហ្នឹងវាចេញជាផ្លែមកហ្នឹងពួកវិជាធរទៅត្រេកអររីករាយនៅក្នុងបញ្ចកាមគុណទៅវាអាស្រ័យសម្ផស្សព្រោះដូចមនុស្សស្រីទាំងអស់មានដៃមានជើងមានក្បាលមានអីចឹងដូចមនុស្សស្រីសុទ្ធទៅណាដូចអាពួកជប៉ុនឥឡូវវាធ្វើអាមនុស្សស្រីសពនិមិត្តអាហ្នឹងឯងរូបមនុស្សស្រីសពនិមិត្តតុក្កតាអញ្ចឹងវាទៅអញ្ចឹងទៅបាទទៅជាមនុស្សស្រីសុទ្ធទៅណាដល់ពេលអញ្ចឹងទៅបានពួកវិជាធរខ្លះយកទៅប្រព្រឹត្តក្នុងរឿងកាមទៅត្រេកអរនៅក្នុងសម្ផស្សហ្នឹងរហូតឯកសារខ្លះថាស្លាប់ដល់ទៅ4ខែអីក៏មានដែរវាមានផ្លែចំណែកអញ្ចឹងបាទនៅក្នុងព្រៃហ្នឹងជាព្រៃនារីវ័នដើមឈើហ្នឹងឈ្មោះដើមឈើនារីផលប៉ិនបើតាមមើលក្នុងហ្នឹងគឺដើមឈើហ្នឹងអាចធំធំបាទផ្លែហ្នឹងក៏ធំធំដែរមិនមែនជាផ្លែតូចអីទេបើផ្លែតូចបបប៉ុនកោដៃកោជើងនឹងថាយើមកធ្វើដូចប្រពន្ធមិនកើតនោះអានោះបែបផ្លែធំធំហើយក្នុងព្រៃហេមពៀននឹងនៅក្នុងព្រៃហេមពៀនទីបរិវេណជាប់ភ្នំតណ្ហាវតនៈមានដើមឈើឈ្មោះមក្កលិផលដើមមក្កលិផលនេះជាប់តាក់តឹងនៅក្នុងពេលដែលចេញផ្លែមើកមក្កលិផលនេះមានរូបរាងមក្កលិផលនេះមានរូបរាងលក្ខណៈដូចជាមនុស្សស្ត្រីមក្កលិផលនេះមានរូបរាងលក្ខណៈដូចជាស្ត្រីពិតពិតនិងមានភាពស្រស់ស្អាតប្រៀបបីដូចជាទេពធីតាកូនមក្កលិផលគ្រាដែលចេញផ្លែមើកអាចរស់នៅបានរហូតដល់ទៅ4 5ខែទើបនឹងស្អុយក្នុងគណៈដែលមក្កលិផលកំពុងតែរីកពេញនោះពួកវិជាធរនៅក្នុងព្រៃហេមពៀននាំគ្នាមករសាទៅទុកហើយត្រេកត្រអារីករាយរួមសង្វាសជាមួយនឹងផ្លែមក្កលិផលនេះក៏ដល់នៅអាការៈវិសញ្ញ័យភាពរហូតដល់ទៅ4ខែពួកវិជាធរបានយករូបផ្លែមក្កលិផលនេះទៅរួមសង្វាសរហូតដល់នៅអាការៈវិសញ្ញ័យភាពរហូតដល់ទៅ4ខែទើបដឹងខ្លួនឡើងវិញម្យ៉ាងទៀតមានរឿងរ៉ាវជាច្រើននៅក្នុងឯកសាររបស់សៀមបាននិយាយជាប់តាក់ទងជាមួយនឹងផ្លែមក្កលិផល
ឬហៅថាផ្លែនារីផលនេះជាប់តាក់ទងនៅក្នុងរឿងព្រះវេស្សន្តរដោយបញ្ជាក់ថាសកៈទេវរាជដើម្បីការពារនាងមត្រីក៏បាននិមិត្តនៅដើមមគ្គលិផលនេះជាច្រើនដើមនៅក្នុងការពារដល់ពួកកន្ធពពួកកំភាន់ឬក៏ពួកវិជាធរឥសីណាមួយដែលមានចិត្តត្រេកត្រអាលជាប់ជំពាក់នឹងរូបនោះនោះហើយក៏ទៅសែបនៅផ្លែឈើមគ្គលិផលនោះដើម្បីកុំឲ្យមានចិត្តតម្រង់ទៅក្នុងនាងមត្រីផ្ដាំកូនកូនណាចូលមើលផ្លែនឹងផ្លែនារីផលនឹងដោយស្ត្រីភេទចឹងឯងស្ត្រីភេទនឹងអាចដើម្បីលួងលោមប្រឡំកូននឹងឲ្យអស់ប្រមចរិយធម៌បានឲ្យកូននឹងវិនាសដោយសភាពនៃខ្លួននឹងឯងជាស្ត្រីភេទកូនចូលមើលផ្លែនារីផលទៅព្រោះនៅក្នុងព្រៃជាមួយនឹងឪពុកនឹងអត់ដែរឃើញមនុស្សស្រីទេបុរសជាតបស់ជាអីសីយើងមិនដែរឃើញមនុស្សស្រីណាឃើញតែអាផ្លែនារីផលហ្នឹងឯងឪពុកមិនដឹងឲ្យយករៀបរាប់មិនក៏នាំកូនហ្នឹងទៅព្រៃនារីវត្តហ្នឹងប្រាប់ចង្អុលបង្ហាញអំពីប្រភេទផ្លែឈើហ្នឹងដូចជាស្ត្រីហ្នឹងដែលផ្លែចេញអានេះអានោពេញដើមឈើហ្នឹងឯងដល់ក្រោយមកអីសីសង្កៈហ្នឹងគាត់ខំប្រឹងបរិបត្តិមិនដឹងថាគាត់មានការអប់រំចម្រើនកសិនឬយ៉ាងម៉េចទេដើម្បីបានសម្រេចនៅឈាននោះដែលជាមហាកតចិត្តនឹងនៅពេលដែលបានសម្រេចឈាននឹងរិទ្ធដែលជានិភាពនៃសិលរបស់អិសិសង្កៈនឹងគឺថាមានរិទ្ធដែលជាខ្លាំងណាស់ពីព្រោះឪពុកនឹងក៏ចាស់ចរាទៅក៏បានស្លាប់អំពីមនុស្សលោកនឹងដោយអំណាចឈាននឹងក៏បានកើតនៅក្នុងព្រហ្មលោកឪពុកនឹងនៅសល់តែបោះនឹងឯងដែលជាអ្នកបានសម្រាប់ឈានដែលជាអិសិសង្កៈនឹងដូច្នេះអិសិសង្កៈនឹងដោយកម្លាំងនៃឈានរបស់អិសិសង្កៈនឹងឯងធ្វើឲ្យទេវលោកនឹងច្បូកច្បល់នៅមិនបានវាក្តៅដោយដាច់ជះនៃសិលនឹងឯងធ្វើឲ្យប្រអិនអីលំបាកនៅអញ្ចឹងត្រូវទៅរកវិធីអបាយកលដើម្បីឲ្យតបោះនឹងឯងដាច់ឈានអញ្ចឹងលោកគ្រូហេតុណាមដើម្បីឲ្យតបោះនឹងដាច់ឈានបើមិនអញ្ចឹងទេថាប្រអិនក្តៅហ៎ទេវលោកនឹងក្តៅម្ទះម្ទែងដោយដាច់ជះនៃសិលរបស់អិសិសង្កៈនឹងនៅពេលនោះប្រអិនសម្លឹងមើលនាងទេពអប្សរពីកោដកន្លះរបស់ប្រអិននឹងថានាងណាដែលអាចទៅប្រឡោមលួងលោមឲ្យអិសីនឹងវាជាប់ចិត្តស្នេហាកើតនរាគៈតម្រេកកើតឡើងទៅវិនិវរណធោកើតឡើងឈានដាច់ឲ្យដាច់ឈានទៅពេលសម្លឹងពិចារណាមើលទៅគឺមាននាងមួយឈ្មោះនាងអាឡំពុសាហៅនាងនឹងមកថានាងចូលនាងទៅលួងលោមតបអិសីសង្កៈនៅក្នុងព្រៃនឹងឯងដោយចិត្តរបស់នាងដើម្បីឲ្យតបនឹងដាច់សិលដាច់ឈានមិនដាច់សិលទេឲ្យដាច់ឈាននាងទៅបបិទ្ធសកៈទេវរាជចុះទេពអប្សរពីកោតជាងព្រះអង្គមិនក៏មិនប្រើមិនក៏មកប្រើទូប្របង្គំខ្ញុំម្ចាស់វិញខ្ញុំម្ចាស់វិញថាទេចំណោមស្ត្រីទាំងពីរកោតកលាស់នឹងមិនមានស្ត្រីណានេះមួយដែលអាចមានកលល្បិចមីយីដើម្បីនឹងទៅលួងលោមអិសីសង្កៈនឹងឯងឲ្យដាច់ឈានបានទេគឺមានតែនាងទេទើបអាចធ្វើបាននាងនោះឮដូចអញ្ចឹងព្រឺរោមខ្លាចនេះទូបង្គំខ្ញុំម្ចាស់ខ្លាចណាបើព្រះអង្គប្រើខ្ញុំម្ចាស់ទៅអញ្ចឹងខ្ញុំម្ចាស់ព្រឺរោមព្រោះខ្ញុំម្ចាស់ខ្លាចបាបទៅទម្លាយឈានរបស់អិសីខ្ញុំម្ចាស់ធ្លាក់នរកណាបានសកៈទេវរាជយងលោមនាងបាននាងមិនជួយទេគ្មានទេពអប្សរណានេះមួយដែលអាចជួយ
ពួកយើងបានទេមានតនាងនឹងហើយឥឡូវយើងជាសកទេវរាជបានទន្ទួចអង្វរសុំនាងហើយសុំនាងមេត្តាជួយដល់ពួកយើងផងទៅអញ្ចឹងនាងនឹងក៏យល់ស្របតាមហើយទៅសុំព្រះអង្គពិចារណាដល់ទូង្គមផងបានសកទេវរាជនឹងថានាងចូលទៅរកអិសីសង្កៈរបស់នឹងនៅពេលចិត្តភ្លឺអិសីនឹងក្រើកឡើងហើយនឹងបោះសម្អាតនៅរោងភ្លើងបោះកន្លែងច្រាស់សម្អាតអីរួចនាងចូលទៅរករបស់នឹងទៅហើយលួងលោមយ៉ាងម៉េចដើម្បីឲ្យទៅបោះនឹងឯងដាច់ឈាននៅក្នុងពេលនោះឯងនាងអាឡាំពួកសាក៏បានចុះអំពីទេវលោកមកប្រកាសនៅក្នុងព្រៃហេមពាន្តតបឲ្យសៃសង្កៈក្រកឡើងក៏បានដោះនៅថ្មិញខ្ពុលនៅមាត់ធ្វើឧតកៈលុបលាងសម្អាតហើយចឹងទៅក៏ចូលចម្រើននៅឈានចូលឈានទៀតចូលឈានចឹងចេញពីឈានវិញចេញអំពីខ្ទើមអាស្រមដែលជាខ្ទើមនៅនឹងឯងចេញមកក៏ទៅរៀបចាត់ចែងកន្លែងបូជាភ្លើងនេះកន្លែងបូជាភ្លើងនឹងដើម្បីរៀបចាត់ចែងបោះសម្អាតទៅងាកទៅស្រាប់ទៅឃើញមានពន្លឺភ្លឺចាំងដូចជាព្រះអាទិត្យឃើញទេពអប្សរស្អាតទៀតនឹងទេពអប្សរស្អាតចម្លែកយោពុំដែរឃើញពុំដែរឃើញហើយឃើញនេះមិនមែនឃើញធម្មតាឃើញរហូតដល់ទៅទេពអប្សរជាទេវតាយើងធ្លាប់ទៅស្ដាប់ក្នុងរឿងកពីធោអាពុទ្ធសាសនាយើងវាឃើញមែនតើវាស្លប់មែនណាមនុស្សយើងវាស្អាតពេកអញ្ចឹងណាដល់ពេលអញ្ចឹងនាងទេពអប្សរនោះក៏បានដើរមកដើរមកទៅបោះសួរពាក្យសួររបស់តបោះនោះមាននឹង3ដកនេះតែ60ត្រង់ទំព័រ245នឹងតបោះសួរថានាងជាអវ័យមានគ្រឿងប្រដាប់ដៃដ៏វិចិត្រពាក់កណ្ដុលជីវការៈនៃកៅមនីភ្លឺដោយភ្នែកបន្ទុលឬដោយជីវកាយព្រឹកនាងមានសម្បល់ប្រហែពណ៌នៃព្រះអាទិត្យមានក្លិនក្រអូបដោយក្លិមច័ន្ទក្រហមមានផ្លូវមូលល្អមានមីយាច្រើនជាកុមារីមានលំអគួររមិលមើលជើងទាំងឡាយរបស់នាងមិនខោងកណ្ដាលជាជើងទុនល្វើយស្អាតជន់សុបល្អជើងទាំងពីរនោះការដើរទៅគួរឲ្យប្រាថ្នាដឹកនាំនៅចិត្តរបស់អាត្មាបានផ្លូវទាំងឡាយរបស់នាងរាវជាលំដាប់រៀបស្មើដោយប្រម៉ោយដំរីត្រគាករបស់នាងសាយដូចជាផែននៃមាសផ្ចិតរបស់នាងស្និទ្ធល្អពេញដូចបណ្ដោផ្កាអបុលប្រកាសអំពីចងាយដូចជាផ្កាអញ្ជាន់ដ៏ខៀវដោះទាំងពីរកើតអីដោះទ្រូងជាដោះមិនមានតងលៀនចេញល្អត្រើទ្រូងនៅទឹកដោះមិនធ្លាក់យាដោះក្បំប្រកាសស្មើដោយផ្លែខ្នោកពាក់កណ្ដាលករបស់នាងប្រហែជានំបាមាសវែងដូចកត្រីបបោមាត់ល្អដូចជាចិត្តជាគម្រប់4គឺអណ្ដាតថ្មិញទាំងឡាយរបស់នាងមិនមានទោសជាថ្មិញដោះស្មើទាំងពីរខាងទាំងខាងលើទាំងខាងក្រោមដែលជំរះហើយដែលជើស្ទុនជាថ្មិញគួររមិលមើលក្រៃពេកភ្នែកទាំងឡាយរបស់នាងដ៏ខ្មៅមានចុងក្រហមប្រហែដោយផ្លែត្រពាំងបៃជូរដ៏វែងទូលាយជាភ្នែកគូរមិលមើលក្រៃពេកសក់ទាំងឡាយរបស់នាងដែលដោះលើក្បាលមិនវែងពេកជាសក់រលើបដែលសិតដោយក្រាស់មាសក្រអូបសាយដែលក្លិននៃក្លិមច័ន្ទការភ្ជួររាស់និងការរសាគោនៃជនទាំងឡាយណាក្តីកតេណានៃពនិចទាំងឡាយក្តីសក្តីព្យាយាមណានៃអិសីទាំងឡាយអ្នកសង្រួមអ្នកមានតបៈក្តីការប្រព្រឹត្តទៅអាត្មាមិនឃើញនៅជនទាំងឡាយនោះលើមណ្ឌលនៃផែនដីនេះឲ្យសំស្មើនឹងនាងអ្នកជាអវ័យជាកូននៃអ្នកណាយើងដឹងនៅអ្នកដូចម្ដេចបានឃើញគេស្អាតចឹងសើចឹងហើយបានឈានអានឹងអត់ដាច់ឈានណាលោកគ្រូយាយនាំណាអត់ទេទៅចាញ់ពីឈានមិញហ្នឹងឯង
អំបាញ់មិញនៅក្នុងខ្ទមនោះគេថាចូលឈាននឹងឯងនៅក្នុងខ្ទមចូលឈាននឹងគឺការបាននៅមហកតៈចិត្តនឹងឯងនៅក្នុងខ្ទមហើយចេញអំពីឈានមកមកដោះសម្អាតមកមករៀបចំកន្លែងបូជាភ្លើងមកកន្លែងទៅឃើញមនុស្សស្អាតមកអញ្ចឹងដល់ពេលសួរគេអញ្ចឹងគេថាហើយចុះបើលោកស្រឡាញ់ខ្ញុំលងខ្ញុំហីចាំបាច់សួរធ្វើអីមកមកស្រឡាញ់គ្នានោះអីនោះរត់ឡើងលឿនហ្មងឬចាំមិនដែរឃើញមនុស្សវាស្អាតអញ្ចឹងណាមានមនុស្សណាទេវតាទេពអប្សរមកលួងឲ្យដាច់ឈានទេលួងដាច់ឈានណាហើយស្ទុះមកដល់ស្ទុះមកយកទៅដៃនឹងទៅចាប់ភ្នួងសក់គេដល់ចាប់ភ្នួងសក់គេនាងនឹងចាប់អោបតបោះនឹងរឹតលើដើមទ្រូងនឹងដោយសារសម្ផស្សជាទឹបនឹងគឺថាក្រន់តែស្ទុះមកដោយដំណាច់តម្រេកត្រែកអរនឹងឯងគឺថាវាស្ទុះមកនឹងឈានដាច់ហ្មងរាគៈកើតឡើងបាទដល់រាគៈកើតឡើងដាច់ឈានពីព្រោះធម្មតានិវរណធម៌កាមឆន្ទៈអីនឹងកើតឡើងហើយតម្រេកក្នុងចិត្តកើតឡើងហើយឈាននឹងគឺថាវិនិច្ឆ័យហើយដំបូងការនៅសាក់សួរនឹងអត់ទាន់ដាច់ឈានទេដល់ពេលស្ទុះមកនេះអាតម្រេកដែលស្ទុះមកនឹងគឺថាដាច់ឈានបានស្ទុះមកហ្នឹងហើយនៅក្នុងអត្តកថាវិភាំងលោកសំដែងជាប់តាកតឹងនេះបានឈាននឹងប្រសិនបើស្រឡាញ់មនុស្សស្រីនឹងគឺថាលឺលុបងប់ជាងណានាទាំងអស់ជាងមនុស្សសាមញ្ញបើមនុស្សយើងសាមញ្ញអ្នកមិនបានឈានយើងស្រឡាញ់មនុស្សស្រីអីចឹងធម្មតាទេវាស្ទុះចឹងដែរព្រោះវាមិនខ្លាំងក្លាទេប៉ុន្តែអ្នកដែលបានឈាននឹងមិនមែនធ្វើគុណត្រីគុណទេអានោះវាលឹះលប់គឺថាការជាប់ជំពាក់សុបទៅនៅក្នុងរូបមកជាអារម្មណ៍នឹងខ្លាំងណាស់នឹងនៅក្នុងសមោហៈវណោតនីលោកសំដែងចឹងដល់ពេលអញ្ចឹងស្ទុះទៅគេចាប់អោបដល់ចាប់អោបគេយកមកដាក់លើដើមទ្រូងគេនឹងដោយកម្លាំងនៃសម្ផស្សជាតិបតម្រេកដ៏មានកម្លាំងខ្លាំងទៅក្នុងរឿងសម្ផស្សដោយជាតិបអញ្ចឹងស្លាប់បាត់ស្លាប់វិសញ្ញ័យទៅយើងមិនចាំបាច់ទៅនិយាយទៅដល់សម្ផស្សរបស់ទេវតាទេយើងមើលសម្ផស្សរបស់នាងបញ្ចបាបាជាមនុស្សលោកគ្រូហេតុហមឯងមរេជាក្រន្តរតទៅបុកវិញហ្មងវិញហ្មងគឺថាបើមិនបាននាងនឹងយកមកធ្វើប្រពន្ធងាប់សុខចិត្តងាប់ដោយសារសម្រស់នឹងជាមនុស្សសលោកផងរហូតដល់ពរាជានឹងឃើញថានាងបញ្ញាប៉ាណាថាប្រសិនបើអញយកនាងនឹងទៅចូលវាំងគេជាអញងាប់ហើយទៅយកមហេសីអីមុខមើលទៅមុខសេះមើលនាងកៅណាម៉ាហើយមុខនឹងវាអាក្រក់វាមុខអស្ចារទេសម្រស់នឹងក៏មិនស្អាតទេប៉ុន្តែសម្ផស្សសម្ផស្សសាច់នោះវាប៉ះមិនបានប៉ះសន្លប់អ្នកផ្សេងវាអាចចឹងវិញអញ្ចឹងបានព្រះជាប្រល្បិចកិច្ចកលរហូតដល់ពួកអាមាតពួកអីនោះមានតែចាប់ដៃទៅវិញសម្ផស្សហ្នឹងជាមនុស្សវិញវិញគ្រប់គ្នារហូតដល់នាងហ្នឹងឃើញកើតសង្គ្រាមនៃសានាងហ្នឹងប្រទេសនគរពីព្រះជាចង់ច្បាំងដណ្ដើមគ្នាអាសានាងបញ្ញាប៉ាហ្នឹងមកពីសម្ផស្សហ្នឹងវាល្អពេកនឹងមនុស្សផងហើយចោះសម្រំសម្ផស្សនេះមិនមែនជាទេពធីតាធម្មតាណាជាទេពធីតាក្នុងចំណោមនៃទេពអប្សរពីរកោតកលាស់របស់ព្រះអិនហើយសម្ផស្សហ្នឹងតិបប៉ុណ្ណាទៅលោករហិតណាស់ណាវាតិបសម្ផស្សតិបដល់សម្ផស្សតិបអញ្ចឹងក៏នឹងស្ទុះទៅគេចាប់អោបទៅប៉ុណ្ណឹងដាក់ប្តេកលើទ្រូងស្លាប់បាត់ដោយកម្លាំងនៃទេវតាទៀតព្រោះនៅពេលដែលស្លាប់នៅនឹងលើទ្រូងរបស់ទេវតានឹងបាននាងនឹងរលឹកដល់សកទេវរាជសកទេវរាជបានបញ្ជូននៅកម្រាលប្រមាណជា1000
ស្រីអប្សរផ្សេងផ្សេងទៀតរួមទាំងបលាំងមកដើម្បីអង្គុយត្រើអញ្ចឹងនៅពេលហ្នឹងនាងហ្នឹងក៏បានអង្គុយលើបលាំងហ្នឹងអោបតបោះហ្នឹងឯងអោបតបោះនៅលើដើមទ្រូងហ្នឹងនៅក្នុងពេលនោះឯងដែលអវ័យអវ័យវាត្រូវផ្លាស់ប្ដូរយ៉ាងម៉េចព្រោះអាស្រ័យឧតុរបស់ទេវតាអាស្រ័យសម្ផស្សទិព្វរបស់ទេវតាដែលជាពួកអមនុស្សហើយនៅក្នុងរង្វង់នៃអមនុស្សគឺថាបើនិយាយអំពីសន្លប់ហ្នឹងបើយើងគិតជានទីរបស់ទេវតាវាមកផ្លែតទេវាមកផ្លែតរបស់ទេវតាទេមកផ្លែតទេព្រោះ100ឆ្នាំរបស់ទេវតាឋានតាវតឹងវាស្មើនឹងយើងនឹង100ឆ្នាំយើងនេះស្មើនឹងមួយយប់មួយថ្ងៃរបស់ទេវតាឋានតាវតឹងប៉ុន្តែសម្រាប់ពេលដែលតបោះឥសីសង្កៈសន្លប់នៅលើដៃរបស់នាងទេពធីតានៅក្នុងនេះវាអាស្រ័យឧតុទេវតាស្អីទេវតាហ្នឹងគេថាបើតាមសន្លប់ហ្នឹងថាមកផ្លែទេប៉ុន្តែ3ឆ្នាំមនុស្សយើងគិតមក3ឆ្នាំមនុស្សអត់បាច់បរិភោគអាហារអីរសបានដោយសារអីដោយសារកម្លាំងឧតុអវ័យអវ័យនឹងរសនៅក្នុងអត្តភាពរបស់ពួកទេវតាដូចជានាងទេពដូចជាទេពបុត្រម្នាក់ស្រឡាញ់មនុស្សចឹងហើយមកយកនាងទៅនៅជាមួយនឹងនាងនឹងគិតថាទើបតែ700ទើបតែ7ថ្ងៃប៉ុន្តែក៏ពិត700ឆ្នាំហើយនៅឋាននៅដើមឈើនឹងឯងហើយនាងនោះនៅក្មេងអាយុដូច20ឆ្នាំ18 19ចឹងអត់មានចាស់ទៅណាទេប៉ុន្តែអាស្រ័យនាងនឹងចង់មកកាមនុស្សលោកដើម្បីបំពេញបុណ្យគ្រាន់តែយើងនាងម្ដងមនុស្សលោកលែងតែផុតពីដៃទេវតានឹងនាងនោះចាស់ជរាពុបពុបពុបស្កូវឡងចាស់នៅមួយទេវតាដូច18 19អាស្រ័យឧតុមនុស្សវិញអញ្ចឹងនៅពេលនេះឥសីសង្កៈទុបីតអត់បាយយូរឆ្នាំអញ្ចឹងប៉ុន្តែនៅក្នុងអាស្រ័យឧតុរបស់អមនុស្សវាដូចជាមួយផ្លែតចឹងឯងមួយផ្លែតស្រាប់តែមកផ្លែតហ្នឹងសម្រាប់មនុស្សយើង3ឆ្នាំបាត់ទៅហើយដើមឈើហ្នឹងវាដោះចាក់ខ្ទមហ្នឹងវាចាក់ដោះពេញចឹងឯងអារួងភ្លើងអីហ្នឹងវាដោះស្មៅដោះព្រៃអស់លែងវាសុបទ្រុបអស់ទៅជាប្រៃអស់នៅពេលដែលតែបោះនឹងកំរើកដៃត្រូវភ្ញាក់នឹងនាងនឹងក៏ស្ទុះចេញទៅដាក់តែបោះនឹងស្ងៀមទៅស្ទុះចេញទៅពួនមកកន្លែងតែបោះនឹងនៅឃើញីអញស្រឡប់ប្លែតមិញប៉ុនមកប្លែតនឹងនៅក្នុងដៃរបស់នាងទេពអប្សរទេណាគ្រូហេតណាមណាតាមក៏ពិត3ឆ្នាំមនុស្ស3ឆ្នាំមនុស្សស្រឡប់នឹងស្រាប់តែមកសម្លឹងមើលរោងភ្លើងនោះដោះស្មៅដោះប្រៃចិត្តអស់លីសម្លឹងទៅមើលខ្ទមនោះដោះប្រៃចិត្តអស់ចំមកជាអញមានរឿងអីណែបានពិចារណារលឹកនៅក្នុងរឿងហ្នឹងនឹងបានពិចារណារលឹកក្នុងរឿងហ្នឹងគេថាព្រោះមើលជុំវិញចឹងទៅពិចារណារលឹកសពគ្រប់មើលទៅវា3ឆ្នាំទៅហើយយើងពិចារណាមើលបានតបោះនឹងក៏បានសម្លឹងមើលជុំវិញឃើញស្មៅឃើញដោះនឹងក៏យំស្រក់ទឹកភ្នែកនេះលោកគ្រូហេតុនោមអីចាំឆ្លើយសំណួរនឹងដែលខ្ញុំឃើញពុទ្ធិកាព្រះអង្គនៅក្នុងបីដកនឹងទំព័រ248លេខ60នឹងដែលថាអញ្ចេះដែលថាម៉េចថាសម្លឹងមើលនឹងអ្នកជក់ហេអ្នកចពែមន្តេអគិហតតាំងបហាបិតាំងតបោះនឹងសម្លឹងមើលជុំវិញឲ្យស្រក់ទឹកភ្នែកក៏បានពោឡើងថាអាត្មាអញមិនបូជាភ្លើងមិនរាយមុនការបូជាភ្លើងក៏សាបសូន្យអស់បុគ្គលណាណោលួងលោមចិត្តរបស់អាត្មាអញដោយផ្គប់ក្នុងការមុនកាលអាត្មាអញនៅក្នុងព្រៃបុគ្គលណាញញឈិនគុណដែលកើតព្រមដោយដាច់ជីវភាពរបស់អាត្មាអញឲ្យវិនិច្ឆ័យ
đâu chị bà cô nhằn tu đọc bình đòi cao xinh xinh ai bà nít tức nông xa mất bà cô nó chú mua ấy nó bố chẳng ạ rừng bố chìa phlơn rừng rình môn hay cả bố chìa phlơn gõ cho bây cho nam đó bây đọc bình ấy lại bố chìa phlơn nó nô tớp nâng à làm phụ xa nâng nơi chết nâng kết thả bà thầm anh mình bằng hàng khuôn để tớp bó đạp bà ta xa và có chỉ đạo bà ta xa anh khán phần nông rưu nông ở miền ban sẽ lanh xa này hai nó tới lực rồi hiện đó nè còn là tu tư nó cứ thế chặt ban là phần nông sọ kia tích cái chặt ao cướp đạn lừa đam trúng sọ lập chừng mà nó chẳng này ở miền ban đấy bà sọ lập đây ban được xa này hai ổn bong nè ở đây sọ lập chừng này ban điên luôn tu màu phù là thập bộ bịch ai xây sân kẹt tập bỏ nhóm chia tiếp thì đá đại sạc cả tế và đi bàn bờ ở những nhóm mở khả năng tình đi khả năng ca luôn lôm bánh chào lộ ai lộ ở nơi trên nhưng nhóm bàn mở luôn lôm lộ bộ tài sạc đầy thuê và hệ rộp ở lộ tớp lộ nâng ánh đo nơi sạc đầy ổn tà rai nhóm xong khả mạ tố chung phù lộ phong bộ thả sắc cả tế và đi bàn bờ niên khi nhầm mơ dân bàn tập bỏ nâng thẳng dương mình bằng đá xa dương mình bằng tích niên nụ tê tụ bây chì sắc cả tế và đi cổ đai niên cổ đai xôm nơi chỉ sọc cho nâng có mình bàn khăn à on chặt ấy tê và bàn khăn à on chặt ấy tê nhiêng tiệp ập so nâng có thoại anh cung cầm mà tô tập bỏ sập cụm ấy tiếng bà lăng tầng ấy nâng có bắt đồng phi nâng tới tầng can tê và lộ bình tầy tầng can tê và lộ nâng bình tầy đấy chứ nên được cái nông rương nâng này dây toàn tầy tiết á bà mình ban bình chịa thật tập bỏ nâng ban chiên vinh rư dân mách rửa ọt khơi bình chịa tế nâng nông bà tạc thà nâng lục rô hiện hôm đó đối với bạn khởi ra ý xây sân kiện nước bạn xâm ra chiến tiết ở rưu dào ná có ọt tề bần tay ốc bạn ý xây thlop chỉ mà nụ xả lãnh khní chân á đôi tập bỏ nâng xả lãnh niêng tệp ạp xo nâng chân bạn ý xây nâng đo bê bê xả má xa mốt bỏ rộng mạc rù nây dưỡng bỏ ổng tuông bàn trả đăng nơi ẩn nốt rác xả má xa mốt tự nhiên vì khâu mà ông nâng lúc nên muốn chân nhầm bí vọt chế tập bún tới tập bận bạc nếu khi nông thì còn xa vào thầy nâng đòi ca môn sừng rùm anh trì mình phânê chế đàm nâng có xâm lăng tới tập khơi nhu rút nên cả nhà xa sau phía xa át câu nệ thì còn xa vào thầy nâng xa lanh cao túc nâng tập lạp màu vọt bình pháp bị khổ tại cái na sắc ơi bồ chọp chấm bẹ rụ say sọt sạt nở đi còng cái na sắc ơi sắc ơi ban phù bị khổ nâng còn nai nón tới mình đáp còn nón bị khổ nâng tới chúa bệ sa ma sam phật đại bảo ông cô nâng nâng vật chiết tập bồn nâng ban bảo ông su tha cho bị khổ cả rừng ở vây ban chỉ ấp sọc chăng sắc chăng các bằng cung tu bằng tròn tròn năng bộ phật bằng tu bằng cung chỉ khi nhom mà cha nâng tập bên là ba được nông tị còng xã vợ thầy nâng tập bên là ba tư ban rừng rùm bằng có sầm lăng khơi ru niềng cầm bom sọt sạt mà nẹt nâng pin chặt chăng tới có miên tầm rây trêch ô miên à rõm ta chăng sắc tầm lọp tớ kỳ hoa vinh bóng bán bóng xâm đáy ngươi rương nâng tha nâng niêng nâng mên trâm tầm luông lôm chật tầm bó lộp chiệt nâng hê nó chiệt môn nọ bán bóng xâm đáy ngươi rương nâng hạ lộp nâng cứ bán cao chi ý xây sân kẹt tầm bó nâng anh hai niêng để mực luông lôm chật lộp
ដែលធ្វើឲ្យលោករវើរវៃអបសុកចង់សឹកនឹងណានាងនឹងគឺជាទេពធីតាឈ្មោះអាឡាំពុសានោះឯងហ្នឹងហើយវាអញ្ចឹងរឿងសង្សារវត្តវាអញ្ចឹងឯងទៀតរឿងដែលហេតុនាំឲ្យស្រឡាញ់គ្នានឹងវាអញ្ចឹងដែរពពេវៈសន្នវាសេនៈបច្ចុប្បតិហេតេនវានោះទី1អាស្រ័យពពីនវាក្នុងអតីតជាតិធ្លាប់ស្រឡាញ់ធ្លាប់ស្និទ្ធស្នប់ស្នាលអីចឹងទៅអាស្រ័យបច្ច័យបច្ចុប្បន្នការឃើញនឹងផងទៅអាស្រ័យការជួបការលឺចឹងទៅក៏កើតសក្តីស្រឡាញ់ចឹងទៅអានឹងហេតុឲ្យស្រឡាញ់នឹងអញ្ចឹងភិក្ខុអង្គនឹងវាទលោកធ្លាប់កើតជាអិសិសង្កតបោះនោះដល់ធ្លាប់កើតជាអិសិសង្កតបោះនៅក្នុងអត្តភាពនឹងតបណ្ឌបាទឃើញនាងនឹងទៀតស្រឡាញ់ទៀតស្រឡាញ់ទៀតឲ្យនាងនឹងគឺធ្លាប់កើតជានាងអាឡាំពុសានឹងដែរមកបោកខ្លួនដែលខ្លួនបានដាច់ឈាននឹងឯងនៅក្នុងប្រៃហេមពៀននឹងបានព្រះអង្គសម្ដែងរឿងនឹងទៅលោកក៏ឃើញរឿងទាំងអស់នឹងវាមិនមានជាសត្វមានជាបុគ្គលទូខ្លួនអាស្រ័យហេតុនឹងបច្ច័យកើតឡើងអីចឹងទៅពិចារណាធូរនៅក្នុងដំណើរនឹងទៅក៏បានសម្រេចជាសតាបានបុគ្គលទៅពិខុអស់នឹងក៏បានសម្រេចជាប្រារិបុគ្គលទៅឥឡូវនេះលោកគ្រូបានរៀបរាប់អំពីរឿងមហាកតចិត្តអញ្ចឹងវិញមិញនេះគឺយើងលើករឿងរបស់អិសីសង្កៈតបោះនឹងមកគឺថាជាអ្នកបានសម្រេចឈានណាហើយក៏បានដាច់ឈានទៅព្រោះអាស្រ័យនាងអាឡាំពុសានឹងអឺចង់សួរលោកគ្រូថាធម្មតាអ្នកបានសម្រេចឈានទៅជាមហាកតចិត្តអញ្ចឹងតែងតែមាននៅបញ្ញិន្ទ្រីជាទួចិត្តសឹកកើតនៅក្នុងអង្គឈាននោះចង់សួរតើនៅពេលដែលខ្លួនបានសម្រេចឈានហើយនឹងហេតុអីបានជានៅបូជាភ្លើងនោះអានឹងប្រយោជន៍ស្អីចង់សួរលោកគ្រូត្រង់ហ្នឹងតើវាការបូជានឹងដើម្បីស្អីបើបានសម្រេចទៅហើយនេះហើយមួយទៀតសួរតើបានសម្រេចឈានហើយទៅរៀងមុននឹងមកប្រយោជន៍ស្អីបើយើងនិយាយអំពីឈានកម្លាំងនៃឈាននឹងក៏ថាវាអាចចង់ទៅកាន់ទេវលោកកាន់ទីណាប្រៀបបីដូចជាបរោះមានកម្លាំងលៀតដៃចូលលៀតដៃចេញក៏ទៅបានតែចាំបាច់ទៅរៀងមុននឹងប្រយោជន៍អីទៀតហើយសួរតើបូជាភ្លើងនឹងបីប្រយោជន៍អីរបស់បុគ្គលអ្នកបានឈាននេះព្រមពោសាទនឹងក៏អញ្ចឹងក៏បូជាភ្លើងអញ្ចឹងហើយមរណអិសីសង្កៈនឹងក៏បូជាភ្លើងអញ្ចឹងយើងមិនចាំបាច់ទៅនិយាយអីវែងឆ្ងាយទេសំបីការព្រះអង្គនៅជាកំណើប្រវេសន្តរនឹងក៏បូជាភ្លើងអញ្ចឹងដែរយើងមើលក្នុងវិជាដកអញ្ចឹងបើយើងគិតពិចារណាទៅវាដូចអាចបានប្រយោជន៍អីទេមិនអត់មានបានទេប្រយោជន៍អីពីព្រោះអាស្រ័យការដុតភ្លើងបូជាមកអស្រមនឹងទេតើអានឹងវាជាប្របីនីមួយដែលយល់ថាធ្វើអញ្ចឹងបានឈានហើយធ្វើតគ្នាឬក៏ស្រាប់តែអត់មានបញ្ញាដឹងថាអានឹងអត់ប្រយោជន៍ឬយ៉ាងម៉េចបាទយើងលោកគ្រូជួយពន្យល់អារឿងបូជាភ្លើងឆ្ងល់រឿងនឹងទេឆ្ងល់ថាធម្មតាកាលណាឈាននៃចិត្តកើតឡើងមកគល់មានបញ្ញន្ត្រីចិត្តសាស្ត្រក៏ចុះមិនបាននៅបូជាភ្លើងហ្នឹងវាប្រយោជន៍ស្អីអាហ្នឹងបាទសុំជឿបាទបាទនៅក្នុងរឿងនេះគឺដោយតែលោកគ្រូបានរៀបរាប់មកហើយមិនចាំបាច់ពលសាដើមឡើងវិញអីទេប៉ុន្តែក៏នឹងដោះស្រាយបញ្ហាបាធូររបស់លោកគ្រូដែលបានលើកឡើងថាចុះក្រែងបុគ្គលដែលបានសម្រេចនៅឈាននឹងធម្មតាទេគឺថាពេលដែលបានឈានហើយត្រូវមាននៅបញ្ញិន្ទ្រីឬក៏មាននៅបញ្ញានៅក្នុងនឹងដែរហើយចុះបើមាននៅបញ្ញាក្នុងនឹងហើយមិនចាំបាច់ទៅបូជាភ្លើងឬក៏ធ្វើកិច្ចការងាររៃមុនអីអីអញ្ចឹងតែអានឹងវាជារឿងប្របីនេះឬក៏វាជារឿងការដែលធ្វើទៅវាប្រះចាកបញ្ញាឬបានប្រយោជន៍ដល់ឈាន
ឬក៏ជាការប្រព្រឹត្តទៅដើម្បីបានប្រយោជន៍ដល់ឈានហ្នឹងឯងនៅក្នុងសេចក្តីនេះបើយើងនិយាយអំពីរឿងកសិនវាមានតេជោកសិនមួយដែរលោកគ្រូបាទនៅក្នុងហ្នឹងអាចនិយាយបានថាក្នុងការដុតភ្លើងហ្នឹងដើម្បីសម្លឹងនៅភ្លើងហ្នឹងឯងមកជាអារម្មណ៍ដើម្បីញ៉ាំងឈាមហ្នឹងឲ្យកើតឡើងអាហ្នឹងយើងអាចនិយាយទៅនៅក្នុងច្រកហ្នឹងក៏បានប៉ុន្តែនៅក្នុងធัวក្នុងអំពីដែលនិយាយត្រង់ចំណុចហ្នឹងក៏មិនបានបញ្ជាក់ថាតើបោះហ្នឹងយកភ្លើងហ្នឹងជាអារម្មណ៍ជាកសិនអីដែរក៏មិនបានបញ្ជាក់ថាវាយកជាអារម្មណ៍វាបានឈានលេងខ្វល់ហ្នឹងហ្នឹងហ្នឹងឈានទៅបូជាភ្លើងបាទហ្នឹងហើយបាទអញ្ចឹងគឺនៅក្នុងសេចក្តីនេះបើយើងគិតទៅនៅក្នុងធัวគឺថាបើសម្រាប់បុគ្គលដែលមិនបានកើតតាន់នៅក្នុងសម័យពុទ្ធកាលគឺបើប្រាសចាការណែនាំអំពីប្រពុតជាអមចាស់ហើយនោះគឺថាมันអាចដើម្បីនឹងមានបញ្ញារលាស់ខ្លួនចេញបានទេនឹងហើយมันអាចមានបញ្ញារលាស់ខ្លួនចេញចាក់វត្តដាក់បានទេអញ្ចឹងហើយបានជាអ្នកដែលបានឈៀតនឹងគឺมันឲ្យឈ្មោះថាជាពពេគឺថាជាអ្នកដែលប្រព្រឹត្តទៅដើម្បីបានសម្រេចមគ្គផលនឹងហើយมันអាចដើម្បីធ្វើឲ្យបានសម្រេចមគ្គផលសួរថាចុះក្រែងឈៀនជាបាទនៃវិបស្សនាហើយចុះមិនបានជាអ្នកដែលបានសម្រេចឈានហើយមិនក៏មិនញ៉ាំងវិបស្សនាឲ្យកើតឡើងទៅថាមកអំពីនៅក្នុងសម័យកាលនោះមិនមែនជាសម័យនៃការត្រាស់ដឹងរបស់ព្រះពុទ្ធហើយអ្នកដែលប្រកាសសម្ដែងអំពីរឿងតួនៃវិបស្សនានឹងក៏អត់មានទៅទៀតដូច្នេះសម្រាប់ក្នុងការប្រព្រឹត្តការបដិបត្តិប្រព្រឹត្តទៅដើម្បីឲ្យបានសម្រេចជាព្រះអរហន្តឬក៏ជាព្រះសម្មាសម្ពុទ្ធអីក៏អត់អាចប្រព្រឹត្តទៅបានដែរដោយសារតែបញ្ញាមិនទាន់គ្រប់គ្រាន់ក្នុងបារមីដែលប្រព្រឹត្តទៅដើម្បីឲ្យបានត្រាស់ដឹងជាពុទ្ធហ្នឹងក៏នៅតែមិនអាចត្រាស់ដឹងអញ្ចឹងទោះបីជាក្នុងឋានៈជាព្រះបរមពុទ្ធសាសន៍ក៏ដោយតែបើបារមីហ្នឹងវាអត់ទាន់គ្រប់គ្រាន់ទេស្ថិតនៅក្នុងឈានវង្វេងនៅក្នុងឈានអាហ្នឹងគឺអត់អាចដើម្បីជាបាតនៃវិបស្សនាទេមិនអាចជានិព្វាកយៈសមាធិដែលថាជាសមាធិមានចំណែកនៃការត្រាស់ដឹងបានទេអញ្ចឹងហើយគឺគ្រប់តបទាំងអស់ដោយច្រើនវង្វេងនៅក្នុងឈាននឹងតែម្ដងគឺថាត្រេកអរនៅក្នុងឈានរីករាយនៅក្នុងឈាននឹងចូលចេញចូលចេញនៅក្នុងឈាននឹងឯងចកជំពាក់នៅក្នុងឈាននឹងតែម្ដងទៅហ្នឹងហើយអត់មានពិធីសាសដើម្បីរលាស់ខ្លួនចេញចាក់វត្តដាក់បានទេដោយសារតែវាมันអាចដើម្បីនឹងចូលទៅដឹងនៅក្នុងអនិច្ចំទុក្ខំអនត្តានោះដែលជាផ្លូវជាបដិបទាប្រព្រឹត្តទៅដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានដូច្នេះហើយបានជាក្នុងការអប់រំចម្រើនបដិបត្តិរបស់បុគ្គលទាំងអស់ហ្នឹងគឺបានត្រឹមតែឈាននឹងឯងត្រឹមតែប៉ុណ្្នឹងបាទត្រឹមតែប៉ុណ្្នឹងហើយរបៀបនៃការដុតភ្លើងនឹងទៀតសោតគឺថាអាចដើម្បីនឹងថាជាប្រវេណីគឺថាត្រូវតែដុតពីព្រោះធម្មតានៅក្នុងព្រៃកាលណាបើមិនដុតទេគឺសត្វវាមើងងាយសត្វផ្សេងគ្រូបាទគឺថាសត្វដូចជាសត្វខ្លាសត្វព្រៃសត្វអីហ្នឹងគឺថានឹងមកហើយបើសិនជាមានធុំក្លិនផ្សែងឃើញភ្លើងឃើញអីចឹងទៅវាអត់ហ៊ានមកទេអញ្ចឹងវាអាចក្នុងករណីមួយគឺថាការពារសត្វ
hay một tiết cứ ách đâm bay giặc phlên nưng chi ca sân hay trâu tae bô chi chăng tae trâu tae ca đật phlên chăng tae đâm bay mà giáng bây giờ ca phía khănong chi vết rồi bọc luôn phóng đâm bay cầm ai miền sát mà biệt biến ai mà giáng cứ ai đâm bay giọt phơi nắng chi cả sân khănong ca ao prum chum ra ơn chiến cứ thả bờ chiến nắng ca là hãy còn nơi tại phơi vẽ xây nắng ao stot cứ thả trời tại cho chiến vừa chiến nắng rưới rưới cứ thả chân cho hay về khác có vẻ hạt đặt từ bên này bị pro ta chiến mình ai cất lên rồi hút bàn tế cứ ta về pe khác có về ai đặt vì nia đòi ca mà ria kia ca lang ấy chẳng có về ai đặt chẳng tới đôi lực lượng bàn chỉ để phải cứ ta này khi ông pray nâng cứ miền sát khla môi chìm nuôn tới có bị mau phần này phần nọ chìm môi nâng hay pe khác nâng cứ miền đam chơi đôi chỉ nè anh Paul nó là người Neri Paul Neri Paul và nó cứ bị hại chạy tôn là con đường đường này chẳng cứ là con cả này nấy sống chờ chun được ruột tha thì mỗi cứ ai đất tam và về ní đằng bấy cà phê sạch cầm ơi miền ca mà biệt biển hay thì biết cứ ta đằng bấy giật lên này chỉ cần sấn được cho nó cứ trời tai đã xa lên đang chỉ vẫn tỏ và sống chờ lại vẫn đang nào cần Person bay yung pichana tung okni chum poo top bò. Lai ban some right chin chung bokol nung tol tay bade son ti dai try hide chia tay hết tóc bokol bokol bade son ti broke off the dial lope hair ato sa mo hat nung the canung bade son ti nung ai được con ông ăn tập hiệp chỉ cầm nợ nút để ai chỉ phải cháy nó mới bàn xem lại chiên phòng đại môi và cà tiết thầm mà đá tập bó cư miên phụ cầm một việt tí nâng phụ mình mến chỉ cầm một việt tí nè phô được cầm phó bị bà bỏ cầm và sân ba mình mến chỉ cầm một việt tí tí mình ai đầm bay xong bạn ấy say đầm bay bàn xâm rạch chiên đê Pru vi ọt miên nơ kâm mà sạc tà sụt thị tức bây giờ nơ khôn ông cao để bà xâm rạch xâm phút bóng mình bàn trả đắng bần tay trời tờ miên nơ kâm mà sạc tà sụt thị trời tờ miên nơ kâm mà bị bạc sụt thị nâng trời tờ miên chẳng bằng bà kron ọt miên tà thạc tạ bốn sụt thị bà ọt miên sự thiệt đại dịch quân này chiết cả ruộng được nông cả chưa từ lơ cả trả đơn được bảo vệ quốc tế vấn đề bậc cô từng ăn nó cứ chỉ cam một việt tí tập bỏ chỉ cam một việt tí xài chẳng tớ ai đầm bay nhăn nữ chiên nâng ảnh ở cả làng bàn tớ ai nhăn chiên ở cả làng bán đại ca bò cắm nữ vị thi na thì mỗi miếng tây châu cả sân chỉ đàm chẳng tự anh có sân bây giờ này dây khăn ông có sân đọc chẳng đại mỗi tiết nợ bê đại ban xâm rạch ní khi nhầm và cả nạc chấm cất về các vị trí bảo bây này để cả bộ chi phương lớn vị trí tiền liên tỏa lo đại xâm co thật cả bộ chi phương lớn bạp nâng hãy tự ban xâm rạch chiên màu ấy chẳng tới có chế tập bộ chi to to màu hai vợ sân và dương thì dây ông pi rương khai sát khai ra hai ấy sầm rạp một cô nè miền chiến lắm ông mang sát nam mà thôi ba bây thế vì pro miền bê ta bà có phải nói chết tao vì mất đại sầm rạch nơi có nông miền ta để chia miền ta là nông áp bản á sát tầng ngon nước ái phơ ai miền nơi miền ta đó khả nên mình biết biên khả nên bán thà công nơi dây thay từ đó cả biết biên đó tự bỏ đi xảy chẳng có hiện hôm đó bố cầm lăng chiến đó hai vợ sân và thay cho một biệt biên tập bó nâng ai luôn xâm rạch rất kịch tình này cho nó thấy cũng đang là sát nam mà thôi ba bị bàn này chân bê có lát tụ bay tập miên cá bồ chì phân lương anh chân mến dân kết tập bê có lát bê có lăng chì bộ bay ni tình liên tập lo bỏ tập bòi xây to to nếu bởi dân
មើលក្នុងពជាដកឲ្យតែប្រំពោសាទកោតទៀតបោះមិនភ្លេចបោជាភ្លើងដែរប៉ុន្តែខ្ញុំប្រកាសថាខ្ញុំគិតថាការបោជាភ្លើងនឹងមិនមែនជាការបោជាដើម្បីបានប្រយោជន៍ស្អីទេវាខ្លះវាជាប្របីនេះដែលសម្គាល់តតគ្នាមកបាទនៅក្នុងសាសនាព្រាហ្មណ៍របស់ពួកឥណ្ឌូថាបោជាដើម្បីបោជាព្រះអគីណាបោជាព្រះសិវៈអីចឹងទៅអានឹងជារឿងរបស់គេប៉ុន្តែនេះបុគ្គលនេះអ្នកមានឈានណាអត់មានតែជារឿងព្រេងប្តីតផ្ដាស់នៅក្នុងរឿងនោះទេព្រោះជាកម្មវិធីតបោះអញ្ចឹងបានទៅពេលខ្លះយើងអាចគិតដល់ដែរក្រែងថាការបោជាភ្លើងនេះយ៉ាងម៉េចព្រោះយើងមើលនៅក្នុងបៃដកឃើញថាមានការបោជាភ្លើងមានការរែងមុនពីព្រោះតបោះនឹងក្រោយអំពីភ្នាក់ពីសន្លប់មកយំព្រោះសម្លឹងមើលរោងភ្លើងកន្លែងបោជានឹងសម្លឹងមើលអីទៅយំយំក៏លោឧឋានណាណោធ្វើអាត្មាអញមិនបានបោជាភ្លើងធ្វើអាត្មាអញមិនបានរែងនៅមុនអីចឹងទៅនឹងហើយប៉ុន្តែប្រហែលជាការប្រើប្រាស់មុនហ្នឹងយើងមិនដឹងថាតើតបោះហ្នឹងប្រើមុនបានប្រយោជន៍ធ្វើអីទៀតណាពេលព្រោះមានឈានទៅហើយឬក៏ជាប្របីនេះរបស់តបោះក្នុងព្រៃអាហ្នឹងយើងក៏ពិបាកនិយាយអាហ្នឹងទុកសម្រាប់អ្នកវិភាគទាំងអស់នេះគិតពិចារណាទាំងអស់នេះទៅណាគ្រូណាគាត់ថាជាប្របីនេះអញ្ចឹងក៏អាចថាបានហើយដូចបងប្អូនយើងសពថ្ងៃក៏ថាធ្វើបុណ្យទានអីត្រូវឲ្យធូកអញ្ចឹងប្របីនេះអញ្ចឹងអត់អញ្ចឹងធូកខ្លួនក្លំច័ន្ទក៏ដោយធូកអីក៏ដោយតអុចហើយតធ្វើប៉ុនឲ្យបានអុចធូកគេថាឯងហ្នឹងប៉ុនស្អីណាទេទេទៅប៉ុនឲ្យមានធូកមានអត់មានធូកមានអីមកចឹងណែអញ្ចឹងអាចារ្យឲ្យតថាលោកសូត្រមុនធ្វើពិធីអីក៏ទៅតអុចធូកអញ្ចឹងដែរអុចទៀនអុចធូកអញ្ចឹងអាហ្នឹងដូចបោជាភ្លើងដែរណោះអាហ្នឹងវាដូចជាទម្លាប់មិនមែនថាពិធីកិច្ចពុទ្ធសាសនាតតែត្រូវអុចធូកអុចទៀនមិនមែនទេអត់មានជាប់តាក់ទងរឿងតល់តែអញ្ចឹងទេវានេះជាទម្លាប់តែអញ្ចឹងការបោជាភ្លើងមានក្នុងប្រជាដកនោះវាជាទម្លាប់នៅក្នុងរឿងរបស់អាឡាំពុសាជាដកអញ្ចឹងទៅនឹងជាប្របីនីរបស់អ្នកនៅព្រៃហើយមួយទៀតប្រហែលជាអាចត្រជាក់អីអញ្ចឹងទៅអុចភ្លើងអញ្ចឹងទៅវាបានភាពកក់ក្ដៅផងនៅក្នុងព្រៃហេមពៀនវាត្រជាក់ឲ្យបានអុចភ្លើងទៅវាដូចជាផ្ដល់ភាពកម្ដៅអីអញ្ចឹងផងអានឹងក៏អាចថាបានហ្នឹងឯងទុកពេលវេលាប្រមាណបាននឹងលើកទូរស័ព្ទពុទ្ធបរិស័ទចាស់នឹងក្រានថ្ងៃនេះលើកជារឿងពីអ្នកបានឈានហើយដាច់ឈានទៅវិញរឿងអិសិសង្កៈតបោះបាទបងចាស់